បងប្អូនណាដែលចង់សម្រក់គីឡូហើយបងប្អូនខ្ជិលហាត់ប្រាណបាទឬមួយក៏បងប្អូនគ្មានពេលបាទអញ្ចឹងបងប្អូនឈប់បារម្ភ OK បងប្អូនញ៉ាំដូចខ្ញុំបាទបងប្អូនមានតែពីរមុខនេះបាទទី1កំប៉ុងវែងហើយទី2កំប៉ុងខ្លីបាទហើយបងប្អូនមានតែទឹកសុទ្ធមួយដបមកជាការស្រេចហើយបងប្អូនបាទអញ្ចឹងពីរមុខនេះគឺសាមញ្ញហើយបងប្អូនមានកំប៉ុងក្លុកនេះមកគឺងាយស្រួលបំផុតហើយវិធីធ្វើចាំនឹងធ្វើឲ្យបងប្អូនមើលបាទអញ្ចឹងអាកំប៉ុងវែងនេះខ្ញុំដាក់បញ្ចូលគ្នានៅក្នុងកំប៉ុងទីខ្លីនេះរួចហើយបាទកំប៉ុងខ្លីនេះអញ្ចឹងវាស្រួលទេអញ្ចឹងបងប្អូនគ្រាន់តែចាក់ទឹកសុទ្ធមកបាទនេះបងប្អូនបាទដាក់ទឹកសុទ្ធនឹងប៉ុណ្ណឹងមកហើយបងប្អូនបាទវល់ម្សៅប្រូតេអ៊ីនយើងនេះបាទទីតាព្រាមក OK បាទជាការស្រេចបងប្អូននេះបងប្អូនក្លុកវាមកហើយកំបិតកម្របវាមកក្លុកបាទក្លុកវាឲ្យចិត្តមកបាទហ្នឹងហើយហើយក្លុកឲ្យសពបងប្អូននេះOK រួចរាល់បងប្អូនសាមញ្ញបំផុតហើយបាទតែប៉ុណ្ណេះរួចរាល់បងប្អូនបាទអញ្ចឹងសាមញ្ញទេបើសិនជាបងប្អូនចាប់អារម្មណ៍បាទចង់ស្រកគីឡូខ្ជិលហាត់ប្រាណហើយចង់ស្រកជាមួយអ្នកជំនាញបាទបងប្អូនអាច chat មក Telegram ឬក៏ Facebook របស់ខ្ញុំក៏បានដែរបាទខ្ញុំនឹងមានការប្រឹក្សាជូនមុននឹងធ្វើការសម្រកគីឡូបាទអរគុណច្រើន។